សូមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅព្រះធម៌ទេសនាដែលសម្ដែងដោយព្រះទេសប្រជានិយមផាយរិទ្ធីជាព្រះជាគណៈថ្នាក់កិត្តិយសនិងជាព្រះប្រឡាត់គុនខេត្តគណៈធម្មយុត្តខេត្តបៃលិននិងជាព្រះគ្រូចៅអធិការវត្តអូរអិលខេត្តបៃលិនដូចតទៅប្រសិនបើពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លាចង់ចូលរួមបូជាព្រះធម៌ទេសនាអាចទំនាក់ទំនងលេខទូរស័ព្ទ09 គុត 821 821 07 គុត 821 821 095 821 821 សូមឲ្យពុទ្ធបរិស័ទទាំងអស់ទាំងទីជិតឆ្ងាយទទួលបានតែនឹងពុទ្ធពរព្រះទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសព្វទានណាំងធម្មទានណាំងជានិតិធម្មទានរមែងឈ្នះអស់នៅទានទាំងពួងសូមអនុមោទនាអ្នកមាធុរតនតយសៈខ្ញុំព្រះករុណាសូមលើកក្របងអញ្ជលីលើកហាត់ទាំងពីរនមស្ការឧទ្ទិសដៅចំពោះព្រះជន្ម3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈមួយកែវគឺព្រះពុទ្ធធម្មរតនៈមួយកែវគឺព្រះធម៌និងសង្ឃរតនៈមួយកែវគឺព្រះសង្ឃដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកនឹងរកនៅរតនៈទាំងឡាយក្នុងលោកឲ្យស្មើចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈនោះពុំមានឡើយសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតទូលព្រះបង្គំសូមព្រះបរមរាជានុញ្ញាតក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអភិសរិយសុគន្ធាមហាសង្ឃរាជាធិបតីកតេឧទេបណ្ឌិតបួរគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកានិកាយនៃព្រះជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះជាគណៈព្រះមេគុណព្រះគ្រូនគុណព្រះគ្រូឋានាព្រះគ្រូចារិកាព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គក្នុងមណ្ឌលនៃពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាសពកាលទាំងពួងសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទមហាពុទ្ធបរិស័ទញាតិញោមប្រុសស្រីលោកតាលោកយាយលោកពុកអ្នកម្ដាយទាំងអស់និងសាវនិកជនកំពុងស្ដាប់ព្រះធម៌ទេសនាក្នុងការនេះដោយសេចក្តីរាប់អាននិងមុនលើសូមចម្រើនពរចំពោះញោមប្រធានទីធម្មការនិងសាសនាគ្រប់រាជធានីខេត្តក្រុងដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌នៅក្នុងទិវារាត្រីថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះកណ្ដាអាត្មាភាពព្រះទេសប្រជានិយមផាយរិទ្ធីជាព្រះជាគណៈថ្នាក់កិត្តិយសនិងជាព្រះប្រឡាត់ខុនខេត្តគណៈធម្មយុត្តខេត្តបៃលិននិងជាព្រះគ្រូចារិកាវត្តអូរអិលខេត្តបៃលិនក៏បានឱកាសដើម្បីនឹងអរតនានៅព្រះធម៌ដែលជាពុទ្ធអាវាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូដើម្បីយកមកប្រកាសសម្ដែងប្រកេនចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងចែកជូនញាតិញោមប្រុសស្រីទាំងអស់បានជាធម្មទាននារាត្រីនេះចាប់ពីម៉ោង7ដល់ម៉ោង8ជារៀងរាល់ថ្ងៃផងដែរនៅក្នុងការផ្សាយព្រះធម៌ទេសនានេះគឺផ្សាយ
ចេញអំពីវិទ្យុខ្ញុំពឹងប្រធัว SM 92 MHz ផ្សាយចេញពីវត្ត ORL ខេត្តបៃលិនហើយធ្វើការផ្សាយបន្តទៅកាន់បណ្ដាស្ថានីយ៍វិទ្យុនានាទូទាំងប្រជាជាតិកម្ពុជាដូចជាវិទ្យុអូតង 97.5 MHz ផ្សាយចេញពីទីរួមខេត្តបៃលិនវិទ្យុសវណ្ណ SM 93.25 MHz ផ្សាយចេញពីទីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងផ្សាយបន្តទៅកាន់វិទ្យុសំឡេងចន្ទវិការភ្នែក SM 97.3 MHz ផ្សាយចេញពីក្រុងសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យនិងផ្សាយបន្តទៅកាន់វិទ្យុសំឡេងចន្ទវិការភ្នែក SM 93.3 MHz ផ្សាយចេញពីទឹកដីខេត្តពោធិ៍សាត់និងផ្សាយបន្តទៅកាន់វិទ្យុសំឡេងចន្ទវិការភ្នែក SM 94.70 MHz ផ្សាយចេញពីរាជធានីភ្នំពេញដោយនៅក្នុងគណៈពេលនេះក៏អាត្មាភាពនឹងបានឱកាសល្អសំគួរដើម្បីនឹងអរតនីនៅព្រះធម៌ដែលជាអវាទសាសនីពាក្យព្រានប្រដៅរបស់ព្រះដ៏មានព្រះភិក្ខដើម្បីយកមកប្រកាសសម្ដែងប្រកេនចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងចែកជូនញាតិញោមជាធម្មទាននារាត្រីនេះដើម្បីបានជាដើម្បីបានជាប្រយោជន៍នៅក្នុងការគ្រប់ប្រតិបត្តិទៅតាមពុទ្ធអាវាទដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គបានទ្រង់ត្រាស់សម្ដែងហើយដោយប្រព្រឹត្តទៅនៅក្នុងពេលនេះអាត្មាភាពនឹងក៏ថ្ងៃនេះបាននិមន្តផ្សាយបន្តផ្ទាល់នៃកម្មវិធីហើយញាតិញោមណាដោយម្សិលមិញនឹងជាប់កម្មវិធីបុណ្យសពរបស់លោកសំសវឿនប្រធានទីធម្មការសាសនាខេត្តបៃលិនដែលគាត់បានអនុញ្ញាតធម្មទៅនឹងគួរឲ្យសង្វេគចំពោះសង្ខារធម៌ដែលកើតឡើងហើយតែងតែរលត់ទៅវិញជាធម្មតានឹងឲ្យបានជួបនិយាយគ្នាអាស្រ័យជួបជុំគ្នាហើយទីបំផុតក៏ទៅចោលបាត់ទៅញាតិញោមណាចឹងហើយទាំងអស់នេះចង់បញ្ជាក់សេចក្តីថាជីវិតរបស់យើងគ្រប់រូបគ្រប់នាមមិនអាចថិតថេរចេរកាលឲ្យវានៅដដែលនឹងមិនបានទេញាតិញោមគង់តែនឹងបាត់ទៅគង់តែនឹងវិនិច្ឆ័យទៅនឹងឯងដូច្នេះការប្រត់ប្រាស់នរះទាំងអស់នេះជាសច្ចធម៌ពិតប្រចាំលោកឲ្យទៅស្ថិតនៅក្នុងវត្តដាក់ទុកជាគ្រឿងវិលកើតចាស់ឈឺស្លាប់នេះមិនអាចគេចផុតបានឡើយណាញាតិញោមណាដូច្នេះចង់បញ្ជាក់ទាំងអស់ថាអ្វីវាកើតឡើងមានហេតុមានបច្ច័យគ្រប់គ្រាន់សម្រាប់ជីវិតសត្វលោកនឹងឯងបុណ្យនឹងបានសន្សំប៉ុណ្ណាអាយុវែងប៉ុណ្ណាគឺអាស្រ័យទៅដោយការធ្វើបុណ្យសន្សំទុកឲ្យមានអាយុវែងហ្នឹងឯងបើមិនអញ្ចឹងទេក៏មិនអាចបានអាយុវែងនឹងដែរពីព្រោះញាតិញោមឃើញហើយអ្នកខ្លះក៏កើតមកក៏អាយុខ្លីហ្នឹងក៏មានដែរបងនឹងឯងហើយនៅក្នុងគណៈពេលនេះក៏អាត្មាភាពផៃរដ្ឋីប្រគ្រូចតិកាវត្តអូរអិលខេត្តបៃលិនហ្នឹងក៏បានឱកាសសម្ដែងធម៌ជាបន្តណាញាតិញោមស្ដាប់រាល់ថ្ងៃអញ្ចឹងហ្នឹងហើយថ្ងៃនេះជាថ្ងៃប្រហោះក៏11រោចរនោចខែចេសឆ្នាំមមីអន្តស័កពុទ្ធសករាជ2570ត្រូវថ្ងៃទី11ខែមិថុនាឆ្នាំ2026ដោយនៅក្នុងពេលនេះក៏អាត្មាភាពហ្នឹងក៏បន្ទាប់អំពីបាននិមន្តទៅដល់ទឹកដីខេត្តពោធិ៍សាត់លើបានមកដល់វត្ត
ហើយម្សិលមិញអវត្តមានមួយថ្ងៃដែរហើយញាតិញោមក៏ខ្លះក៏គាត់បានបំពេញបុណ្យកុសលផ្សេងមានកុសលថ្នាក់ទានដែលមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលបានចំណាយនៅធនធានទ្រព្យសម្បត្តិទៅតាមលទ្ធភាពញោមខ្លះក៏មានតិចទៅញោមខ្លះក៏មានច្រើនទៅហើយញាតិញោមណាចឹងហើយក៏នៅក្នុងការធ្វើបុណ្យរបស់ញាតិញោមនៅតែមានសទ្ធាតែមួយទេបងស្មារតីនឹងថ្ងៃនេះមុននឹងទទួលញាតិញោមតាមវិទ្យុនឹងសូមបញ្ជាក់ដោយឃើញថាញាតិញោមពុទ្ធបរិស័ទហ្នឹងគាត់មានសទ្ធាចេះថ្លាក្នុងការបំពេញបុណ្យកុសលដោយគាត់ធ្វើទាននឹងឯងហើយញាតិញោមគាត់បានលើពីប្រសង់ក្តីញាតិញោមផ្សេងក្តីដែលគាត់តែងតែនិយាយលើកឡើងអំពីរឿងការធ្វើបុណ្យហ្នឹងឲ្យតែគាត់ធ្វើបុណ្យញាតិញោមតែងតែលើពាក្យថាបានបុណ្យចំណែកបុណ្យនឹងស្មើគ្នាហ្នឹងហើយសូមអនុមោទនាបានចំណែកបុណ្យស្មើគ្នាហ្នឹងហើយញាតិញោមហើយញាតិញោមកំពុងស្ដាប់លោកកូនវត្តអូរអល់ខេត្តប៉លិនណាញាតិញោមថាឲ្យបានបុណ្យចំណែកបុណ្យស្មើគ្នាហើយក៏ចង់សួរថាអីខ្ញុំក៏ណាធ្វើបុណ្យហ្នឹងច្រើនជាងគេឲ្យទានហ្នឹងឬក៏ចំណាយទ្រព្យសម្បត្តិហ្នឹងច្រើនជាងគេឧបមាតែគាត់ចូលបច្ច័យហ្នឹង200000ទៅគេចូលតែ50000ណាគេចូលតែ20000ណាហ្នឹងហើយអង្គហ្នឹងញោមខ្លះក៏ចូលកន្លះករងញោមខ្លះចូល1ករងហើយព្រះអង្គប្រាប់ថាមិនក៏បានបុណ្យស្មើគ្នាអញ្ចឹងញោមកណាចូលច្រើនជាងគេមិនបានច្រើនជាងគេព្រះអង្គញាតិញោមហើយញាតិញោមកំពុងស្ដាប់ទាំងអស់គ្នាហ្នឹងមានឆ្ងល់តែហ្នឹងឯងហ្នឹងហើយប្រកាសជាឆ្ងល់ហើយហ្នឹងហើយអញ្ចឹងបើយើងអត់ស្ដាប់ពធកន្លែងហ្នឹងទេអត់ដឹងទេបងពេលខ្លះក៏អន់សពន់ចិត្តហ្នឹងក៏មានឯងខំធ្វើបុណ្យហ្នឹងច្រើនជាងគេណាហ្នឹងហើយឃើញគេចូលហ្នឹងទាំងកតែ1ករងឯងចូលដល់5ករងហើយដល់ពេលចំណាយបុណ្យស្មើនឹងគេដែរញោមខ្លះក៏រឿងអន់ចិត្តទៅវិញទៅមកអំពីមិនយល់អំពីរឿងទាំងអស់ហ្នឹងមិនយល់អំពីការធ្វើទានហ្នឹងអញ្ចឹងបានទៀមទីឲ្យញាតិញោមស្ដាប់ឲ្យបានច្រើនទៅដើម្បីយល់ដឹងកន្លែងហ្នឹងណាបងកុំឲ្យឆ្ងល់ហើយកាលណាបើយើងឆ្ងល់ពេលខ្លះក៏យើងឲ្យអន់សពន់ចិត្តកពុបបុណ្យរបស់យើងហ្នឹងហើយពាក្យថាបុណ្យស្មើគ្នាញោមប្រាប់ថាសូមឲ្យបានចំណែកបុណ្យស្មើគ្នាពាក្យថាបុណ្យស្មើគ្នាក្នុងទីនេះញោមស្ដាប់ឲ្យតន់ណាបងណាមានន័យថាដែលយើងធ្វើបុណ្យនឹងដូចគ្នាហ្នឹងហើយដូចញោមឲ្យទានមិនឲ្យទានណាឲ្យទានហ្នឹងពាក្យថាឲ្យទានហ្នឹងមានន័យថាការលះបង់នៅទ្រព្យសម្បត្តិហ្នឹងឲ្យទៅដល់អ្នកដទៃឧបមាបើយើងធ្វើថ្វាយទានចំពោះសង្ឃអញ្ចឹងយើងធ្វើទានចំពោះសង្ឃអញ្ចឹងយើងធ្វើឧទ្ទិសចំពោះសង្ឃមិនមានទ្រព្យសម្បត្តិដូចជាមានបាយទឹកនំចំណីឬសម្ភារៈបរិក្ខារគ្រឿងឧបភោគបរិភោគយើងប្រគេនដល់ព្រះសង្ឃទៅហ្នឹងហើយអញ្ចឹងការប្រគេនហ្នឹងការដែលយើងប្រគេនការដែលយើងធ្វើទានហ្នឹងគឺយើងធ្វើដូចគ្នាអញ្ចឹងដែរញោមខ្លះមកជុំគ្នាដូចស្វាមន្តទៅបន់នៅពោធិ៍សាត់ហ្នឹងឃើញញោមគាត់ចាត់ចែងប្រគេនបាយប្រគេនទឹកអីហ្នឹងក៏ចាត់ចែងជុំគ្នាអញ្ចឹងទៅហើយហ្នឹងហើយគឺបានបុណ្យហ្នឹងស្មើត្រង់កន្លែងដែលយើងធ្វើបុណ្យហ្នឹងញោមណាយល់ទេបងយល់ដល់ស្មើទេយើងយកទៅធ្វើបុណ្យគេទៅធ្វើបុណ្យអញ្ចឹងបានបុណ្យចំណែកបុណ្យនៃការធ្វើទានដូចគ្នាហ្នឹងឲ្យស្មើគ្នាហ្នឹងប៉ុន្តែពាក្យតែស្មើហ្នឹងគឺមិនមែនសំដៅដល់តយទានតយវត្ថុទេយល់ទេញោមណាគឺស្មើដល់ញាតិញោមក៏នៅក៏មានសទ្ធាញោមក៏នៅតែមានសទ្ធាដែរស្មើដោយសទ្ធាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅសមិសទ្ធាមាននៅការជ្រះថ្លាពេញចិត្តការឲ្យទានដូចគ្នាមិនចឹងណាញោមណាញោមខ្លះគាត់យកបាយមកស្រាក់ទៅ
nàng có bây giờ lọp xây nguyên nhôm khá miền ngào nhôm khá miền chiên nhôm khá miền ăn nhôm khá tiêu miền chai chuyện đào nhôm tới phần tay vậy đây sầm khăn nó cứ tiền nó smile cái này bộ việc bàn bạc kênh đã sang đôi kia rằng giờ lấy nhôm á năng là smile cả lại năng là smile để cà phê smile để dân nhân sự thi năng này phần tay chồng po tay vật thổ năng tịch trời năng cứ bàn bồn năng xem nè tiệt to là tiệt giờ lấy nhôm á nói sao mà nhân vô tầm năng còn ai nguyên ca ăn spon cho đấy anh không thôi chán này ban smart cái thôi tích như này cho nhân đồng gió lá đạp bán nó nhân nhóm á nên này mà phiêu nó có lưu nhân nhôm này gì kia chân tới mà có chặt lên cái đây cái lại nó ở nhân nhôm vô men cho mà nhân nhôm của phong thôi tiền năng ấy nhân nhôm xây cái đây mình toàn thôi nó có đôi kia này cứ ở ban vô lòng pi riêng cà phê tiền smart này như cái smart đôi sạch thế smart kia này cà leo băng smart kia leo băng đâu chặt đặt cọ chặt cầm nán nhá bây giờ leo nơi mặt trà để dễ sạch đây cầm nán bao giờ bán mình nhớ thế như mình nhớ leo băng bàn thế chứ là cà leo băng bán nó nhôm nó có yên leo băng bán vô nơi tây tiền và kia mình sáng smart đôi sạch thế này giờ lấy cái nhóm là ngày pi pro như mới riêng sạch thế nó mình như nè na phơi đấy nhìn nhôm khác để ọt giật thế xong bay từ nơi các bạn nó còn men giật thế chỉ mới lâu đấy Obama thằng bảo rong bon năng cho nên cái phơi bon năng cả mon bảo sáng một chan ta nè là các bạn rong bon năng còn ọt giật thế mùi lâu cái đấy đầm bậc kênh đấy mà chăm bài mà chan bài mà crop ai mà ai phong này miền trắng á phong á nâng mà bị ọt giật thế chẳng cả nào dương miền giật thế sự đây chắc là dân smart cái này để cá tự bon năng ngày giờ lấy nhôm á ở giờ cái lại nâng tay hay tay tiền tay vật thọ nhôm bài và kê máu có bao gì tràn tính nó cứ bon nó người tràn nó tam năng đây thưa sải nhôm đôi đằng hay bỏ thưa sải đó bỏ nhôm ban thưa sải mà hạt nhôm lá ban mà thang nhôm lá ban tì thang chuyện đa nhân tới bỏ ở bên đôi kia nè ở nhôm lá còn có ban mà thang đôi kia chuyện đa tới trắng bên đây ra có thưa đôi kia pho là trâu được tua bán nó tịch đằng tràn giờ lấy nhôm giờ lấy cái vòng sạp á giờ lấy phải pho là trâu được tua bán nó tịch đằng tràn nó tịch tràn đời ấy thầm mà na tới nhôm đừng cà phê sải dương trâu tay phơi để cạp chặt chăng miền tây nhà đấy nó thua sai là miền tây nhà giờ mày tây nhà thì cha na riêng cà phê năng pha cà phê sai đấy dừng trâu phơi ấy khla trâu chua mình ấp chua trâu pro hay năng dừng trâu mưa smile ấy là đã chi năng ngày tây về thông thoát đã chi rồi cà phê ấy xem nó hốt ấy sau năng tôm máu bàn phò tràn gì đàn nhân tử giờ là nhận nhóm á rằng mà mình cà phê bông của sao bao nhiêu nhóm có đôi khi trên đây thôi chẳng đang nhận nhóm một bò để sát năng trâu tới vô đăng đi cà phê tiên nên là nhóm khác nó cần phải kênh một hộp là o từ nên là nhóm khác có làm vô lắm con đó đi lục tràn này cả ban này chẳng những có là sâu vô có phê mình đai sẽ thế nó po nó thôi ai cả hai nó còn miền này po nên này cà phê bông năng miền chai xây theo tiền nhôm cho nên nhôm bột bò để san nó chặt pha tới nó về dân phơi bón á hai riêng bậc kênh này tiệt mà chia ẩm về riêng bậc kênh chẳng hạn mà món tới khai po san nó khai nhôm khác có đến của ông kêu ô rồi khaiไปlên của ông món mà đo trong bậc kênh chẳng hạn lộc ở chăn để lộc chăn mình tí này chăn cái này phong tí chăn cái nông tí cần chẳng quạt on cho quạt không thể lần mới chan quạt vô màu xạ nắng của ông phải chăn lo ấy thế về một thứ ọt chăn là anh ọt bàn bông thế nè cần chẳng á bọn á chẳng xong mình chia ẩm pi riêng ca chăn bao vào xăng cái nhận nhôm riêng ca chăn nó mình chỉ tay nhà ha sầm rạp nhận nhôm là thôi tiền thế sầm khăn nhận nhôm thôi tiền nó cứ người này tha tôi bay vào xăng mình chăn cả đó ai từ nhận nhôm ban ta kèn rồi bị pro bón mình nên nơi trăng chăn này bón trăng là nhận nhôm và kèn lô ta đây là sòng chán cứ chỉ ca nhang chết tận na nhận nhôm ở chè pla đập phần năng thế đó nên người ở chè pla đập phần năng phần ta vậy đây sầm khăn cái dân và kèn lô ta tây ở tiền tây ở thô để vô màu nắng ra và kèn lô cái nơi nhôm vô mà đó đã bọc một lô nắng lô ở tận ban được ban được tôi phó hay
nắng nhà nhóm cô gió lắm cô ná nhóm class có rồi để phật tới ấp tới tam hạt bác có ấp tới đây có tới tới bậc kênh lộc tua bài từ bậc kênh lộc hai tụi bây giờ nơi ngay cái đây chết đấy lộc chan mình chan cái đấy thì nhà nhóm mà cha tiền nó ban bon này đây nhà nhóm á có không cần đánh một hộp anh nơi ngay lộc chan thì gì nó là điệp trong chẳng hạn anh những rồi điệp trong chẳng hạn lâu nó đạm một hộp anh ngay ô ngay nè coi nhôm lăng coi sầm lăng mơ nhôm khác còn ọt chân đấy còn kẹt kia mơ này rồi ọt chăn mà dưới cái không rồi được kia kia lo ọt chăn tiếp nè hai chị mà hôm anh mình chia nhau mà tự nó nhôm con cân chân á con á có đợt tới cân chân dân ạ sụt thia bao giờ có phao để dân được tôi nó cứ sờ bàn chơi đây giờ nhiều giờ lấy có này tôi bây giờ xong mình chăn cái đấy có ai tự nhiên nhôm bàn bậc kênh vì pro riêng cao từ Paul đào bọc bị cà ri chôn rồi bao nhiệt nhôm nâng từ ở sấy này cà bậc kênh nâng hai nó nhiệt nhôm đó tại bậc kênh được sang hay lô tụt tua hai chỉ là bao lô hai lô vô tụi ná cái vô tư chặt chay này cái chặt chay tư còn on the pond chặt mũi tiệt nhôm về khác còn kênh được sang lô tập phong là chăn trắng bạc kia thì giờ còn ba bỏ lô bỏ ba trâu bậc kênh đi đây thà bạc kia chẳng á là ngày cặp tết nắng riêng ba mà hộp chẳng han và sang nắng ăn chè pa nhà hà đây nhom mà ai tại bậc kênh hay tại bay ba cả đó mình ba cả đó chỉ là bao lô thôi ai tại lô ban được tốt trong tới đại hạt tập ba giờ lấy nhìn nhom á có công được ông mà cha khác có tha tập ba bao lô cái bậc kênh mà đòn tiền đây mà chơi nhom mà bậc kênh này tụi bay tập bao na còn chưa bao lô đấy nhom vì pro ấy vì pro tha là bao để dân bậc kênh lô khai bỏ sân lô mình cần lẹ bằng tế bà trả lại tế nó chia được bao lô chẳng này do lấy nhìn nhầm á phần ta chỉ biết bao vật sang lô chăn đâm một bê đến lô hai lục lẹ cho nhai hay nhìn nhầm xong tham khá cái xong lô tới xe xa hà răng ấy chỉ đào tới xong mà hà để xe sáu ná này cho nên xong lô tới lô có ai tới nhìn nhầm ai chỉ xa ba này bỏ là ngày trắng trong mình chia đơn cả lại nâng còn tháng cần là kênh mà đòn tiền năng ban ở tập ba chan chừng han lô ấy tập kênh lô đó tiền lô chan ban thầm mà chê ở tập kênh này mày tập kênh đòn tiền đấy nhìn nhung cần là đại rồi nhìn phật lô máu phật lại lô máu hay nhìn nhung tiệt tuồng từ đường nơi các bài nè mà khi nhung mình đã phần mình đang nhìn từ xa trong đó năng qua là sao nhung mình phần tay nhung mình đã nó còn là còn đâu có bài đó còn bỏ rồi phong hay còn lừa tầm hộp na ngay mà bậc kênh đã chết bằng em đang có ông mon chan bằng em có ông mon chan đi trap lô tới ở tôi khỏi tôi nhau mà lô còn từ tôi chan tới nó nhôm đó nó cái lại nó bên pan nhà chứ nó có mưa na ngay lô khỏi luôn đó vô một hộp tới có lục ta có ông cha lục tới ca và học nó từ ca và học ấy nó từ ca từ kêu nó lúc cha cho chân là đường bòn chân nó bọc mày vậy đó bà học từ kêu này rồi chân chân lấy cho nó mà mày đó bị kia nè ấy mình nhôm là ấy mà có bay lô cái ọt đấy bỏ chân chân mình chia thật tới để lô chăn nó nơi cái bay lô tới cổng yên ấy cổng khai lô để yên nhôm tê nhôm là cổng có bay lô ấy lô yên chăn ban chân tê đàn mình tê tụi bây giờ lột nhìn nhôm nơi ngay cái đó nơi chết cái đó tại lột chăn ban tinh rồi chân tinh chân nhôm do nó nhìn nhôm á chân nhìn nhôm một bò thì sạt nắng vô cả lại nó được thừa tiền thôi chân tụi bây giờ nơi ngay dừng hỏi cái lột ở chăn của ông quan chăn tới vừa lâu thằng mà lên chăn hay chân có đã tục nâng tới ở bên toa khỏi tới nhìn nhôm á bọ rồi bọ ấy nó cứ lõ đó còn ai bên rồi biên ấy nâng bị pro cái mà sam có bọn sẵn đây đừng làm máy sầm khăn đó xong bây giờ bọn rừng cả nam mai nâng bọn bà nhát và kha bọn trong cái cho chơi cái cho đây phục môn phục ấy nâng bọn ấy cao nó bỏ nó ngày cao cái cho cao ấy nâng cứ cắt cái cho cắt ấy nâng ấy xa tại cái cho nâng đo liên trên hô vì đáy tới vì chúng o đáy tới cái trâu tô ha đôi bọn là thì cho đây về nhưng trâu xong cua đấy nhỉ nhiều má năng cái cho về những miền tô bọn hàm
ពីព្រោះអីពីព្រោះมันមានអនាម័យយ៉ាងណាបើន័យថាជាសេចក្តីសុខសម្រាប់សុខភាពព្រោះសំខាន់ណាស់ជីវិតហ្នឹងគឺសុខភាពហ្នឹងសំខាន់ដែរកាលណាបើសុខភាពមិនល្អធ្វើយើងឈឺកាលណាយើងឈឺយើងប្រព្រឹត្តធម៌មិនបានអីមិនបាននឹងដែរញាតិញោមយល់ទេញាតិញោមព្រោះអញ្ចឹងមានញាតិញោមពុទ្ធបរិស័ទហ្នឹងគឺថាពេលលោកឆាន់អីនៅក្បែរលោកទៅព្រោះហើយដោយញោមខ្លះគាត់ឆ្លាតដែរណាព្រោះនៅក្បែរលោកហ្នឹងគាត់សលឹងនេះសលឹងនោះហ្នឹងឃើញមួយឆ្ងាយអីហុចប្រគេនលោកឆាន់នឹងឯងពីព្រោះទៅតាមបុណ្យទៅតាមបុណ្យទានអីញោមខ្លះអត់ដឹងអត់យល់ទេព្រោះហើយការចាត់ចែងចង្ហាន់ហ្នឹងក៏មិនសូវជាល្អរឿងប្រសងលោកឆាន់លោកមិនរើសថាអាហារហ្នឹងឆ្ងាញ់មិនឆ្ងាញ់ហ្នឹងលោកមិនរើសទេតែសំខាន់អាហារនោះមានអនាម័យឬក៏អត់ដោយក្រុមបុណ្យខ្លះអីញាតិញោមមកយកចានដាក់ប្រគេនលោកនឹងខ្មៅពពាក់ហើយរុយនឹងរោមអូនៅលើថាសលោកនឹងក៏ហើយគ្មានញោមណាអីចេញមកបក់មកឲ្យទេគេឡាយទៅទទួលភ្ញៀវទួលអីនោះទៅអូកុំឲ្យនៅក្បែរលោកខ្លាចលោកឆាន់មិនបានច្រើនឲ្យតែឆាន់ច្រើនទៅញោមមើលទៅថាសសិតតរុយរោមពេញមិនហ្នឹងណាព្រោះហើយចាត់ចែងមិនល្អក៏ហើយគ្មានគ្របមានអីល្អល្អិតណាហើយលោកហើយណាឆាន់បានច្រើនហ្នឹងកន្លែងហ្នឹងចឹងឲ្យញោមចាត់ចែងឲ្យបានល្អទៅព្រោះចង្ហាន់ប្រសង់អីហ្នឹងមើលគ្របមានអនាម័យអីល្អទៅបានបន់ច្រើនកន្លែងហ្នឹងដែលយើងមានបញ្ញាហ្នឹងឯងយល់ទេញាតិញោមណាហ្នឹងហើយដោយសារយើងចាត់ចែងអាហារហ្នឹងបានល្អដោយញោមខ្លះតតាមរោងបន់ហ្នឹងកន្លែងទទួលពុទ្ធបរិស័ទទទួលអីហ្នឹងភ្ញៀវអីហ្នឹងអូចាត់ចែងសិតតែគ្របសិតអីណាណៃមានអនាម័យល្អណាស់ចាត់ចែងល្អប្រសើរណាស់ហ្នឹងហើយដល់ពេលកន្លែងប្រសង់អត់សូវយកចិត្តទុកដាក់ទេញោមរហូតដល់ម្ចាស់បន់ខ្លះសំបីមកប្រគេនលោកមិនសូវប្រគេនហ្នឹងប្រាប់អាចារ្យអើយប្រគេនជំនួសផងខ្ញុំចូលទទួលភ្ញៀវហើយហ្នឹងហើយទៅចាត់ចែងភ្ញៀវសិនប្រកាសថាភ្ញៀវហ្នឹងសំខាន់ជាងប្រសង់ទេញាតិញោមមិនហាមទេពីព្រោះអីពីព្រោះភ្ញៀវយើងត្រូវទទួលហើយប៉ុន្តែសំខាន់អ្វីដែលសំខាន់បំផុតនោះគឺប្រសង់ហ្នឹងហើយហើយយើងធ្វើបុណ្យនឹងប្រសង់ញាតិញោមហ្នឹងហើយដល់ពេលអញ្ចឹងបុណ្យនឹងមកពីណាញាតិញោមហើយទៅធ្វើបុណ្យមួយប្រសង់អ្នកមានសិលដើម្បីឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជនហើយយើងចាត់ចែងមិនល្អអញ្ចឹងសេចក្តីទាំងអស់នេះចង់បញ្ជាក់ឲ្យញាតិញោមនឹងជ្រះថ្លាត្រេកអរអនុមោទនានៅការធ្វើទានទាំងអស់ហ្នឹងទៅប៉ុណ្ណាហើយមានសទ្ធាឡើងព្រោះហើយយល់ដឹងអំពីរឿងការធ្វើបុណ្យតទៅទៀតការធ្វើទាននឹងតទៅទៀតកុំឲ្យយល់ច្រឡំណាញោមណាព្រោះអាត្មាភាពនឹងចេះតែបញ្ជាក់បដាបន្ថែមញោមស្ដាប់ទៅក៏យល់ទៅហើយកុំខ្លាចប៉ះលោកអារឿងប្រកេនលោកនឹងញោមខ្លៅហុចចង់1ម៉ែត្រនោះឲ្យលោកទទួលមិនអត់ត្រូវហត្ថបាសផងព្រោះហត្ថបាសពីហត្ថមកចង្អាមអត់ត្រូវផងអញ្ចឹងហើយការប្រកេនរបស់ញាតិញោមខ្វះបញ្ញាព្រោះអញ្ចឹងយើងប្រកេនប្រសង់ឲ្យចិត្តប្រសង់ទៅញោមប្រកេនចិត្តប្រសង់ទៅក៏ចេះខ្លាជាមួយលោកទៅហ្នឹងហើយកុំគិតអីច្រើនក្រៅពីការចេះថ្លាប៉ុណ្ណាយើងពេលខ្លះយើងធ្វើបន់ហ្នឹងយើងអត់សូវចេះថ្លាទេព្រោះឡើយតែគិតយ៉ាងនេះគិតយ៉ាងនោះពេលខ្លះផងក៏ឡើយសប្បាយអីជាមួយនឹងការថតការអីទៅក៏ពិបាកដែរញោមណាព្រោះអញ្ចឹងយើងចេះថ្លាពេញចិត្តនៃការធ្វើបន់ហ្នឹងទៅបានល្អប្រសើរប៉ុណ្ណាសូមអនុមោទនាកណាប្រមាណប៉ុណ្ណឹងទេអាត្មាភាពកណារៀបរាប់សេចក្តីនៃពធហ្នឹងញាតិញោមបានស្ដាប់ហើយថ្ងៃនេះក៏ចង់អានឈ្មោះញោមដែលគាត់ចូលបច្ច័យមើលអាត្មាហ្នឹងដែរហើយគាត់លើឈ្មោះទៅញោមចូលបច្ច័យធម៌ទេសនាតាមប៉ុវិសុប៉ុណ្ណាដោយសទ្ធាចាស់ថ្លាចូលរួមប៉ុអាត្មាមិនដឹងពឹងណាទេពឹងតែញោមហ្នឹងហើយចូលរួមទាំងអស់គ្នានោះអត់ញោមពិបាកហើយប៉ុញោមអ្នកស្ដាប់ហើយអត់បានចូលបច្ច័យធម៌ទេសនាអាហ្នឹងក៏ស្មារតីมันក៏មានអីដើម្បីនឹងសម្ដែងតដែរហ្នឹងហើយអរគុណណាស់ឥឡូវនេះមុននឹងបញ្ជាក់អំពីរឿងបុណ្យផ្សេងអានឈ្មោះញោមសិនដែលបានចូលរួមក្នុងឱកាសនេះប្រកបញោមកំពុងស្ដាប់ហើយ
ញោមនៅខាងភូមិក្តីខ្វៅចម្រើនផលពុទ្ធបរិស័ទដែលបានជើញមកជួបបុណ្យណាប៉ុណ្ណាហើយឈ្មោះចូល12000នោះក៏អានទៅញោមក៏លឺទាំងអស់គ្នាបងអ្នកចូលបុណ្យពេលខ្លះអ្នកចូលបុណ្យនឹងអត់ស្ដាប់ផងបងស្ដាប់តែញោមអ្នកស្ដាប់បុណ្យនៅភូមិក្តីខ្វៅចម្រើនផលសុខសន្តិមេខេត្តពោធិ៍សាត់បងញោមខ្ញុំច័ន្ទថាសំនៅភូមិក្តីខ្វៅចម្រើនផលចូលបច្ច័យ10000និយាយផនចូល10000ញោមហមសអីទេញោមសវណ្ណចូល5000ញោមកណាទេមកនេះទទួលញោមសិនណាចាំអានឈ្មោះក្រោយអាឡូចរានពោអាឡូចរានពោចម្រើនពោខ្ញុំជឿចរានពោណាពោមានអីចូលរួមណាញោមអាឡូឈប់បន្លាឈប់គ្រូសាស្ត្រដល់ទៀតការហៅទូរស័ព្ទរបស់អូពោញោមអត់បានមើលហ្នឹងញោមចុចមកញោមមើលផងបងណែអរគុណណាស់ញោមបងហើយអញ្ជើញមកបើចង់ចូលរួមអញ្ជើញមកស្មារតីចាំទទួលឲ្យតេតតអំពីរឿងញាតិញោមពុទ្ធបរិស័ទចង់ចូលរួមកសាងពុទ្ធរូបអង្គប្រែនិព្វានអីអញ្ជើញចូលរួមតាមសទ្ធាប៉ុណ្ណាហើយស្មារតីនៅថ្ងៃចូលវស្សានេះនឹងធ្វើបុណ្យបិទពុទ្ធរូបពីមាសបិទស្លឹកមាសប៉ុណ្ណាបិទស្លឹកមាសក៏បិទស្លឹកមាសជាមួយពុទ្ធរូបហ្នឹងពុទ្ធរូបបិទមាសប៉ុណ្ណាខ្ញុំដែរឃើញបិទស្លឹកមាសហ្នឹងហើយបិទស្លឹកមាសហ្នឹងគឺសម្រាប់អានិសង្ឃបុណ្យហ្នឹងបានបុណ្យច្រើនណាស់ពោសម្បល់ជាតិណាពោមាសណាញាតិញោមណាហើយសូមបញ្ជាក់ថាបិទស្លឹកមាសហ្នឹងមាសក្នុងមួយស្លឹកហ្នឹងគឺតម្លៃ$5ស្មើនឹង20000ណាញោមមួយស្លឹក20000រៀលទេញោមណាមួយស្លឹក20000ញោមចង់ចូលរួមបិទស្លឹកមាសហ្នឹងសូមអញ្ជើញណាញោមហើយឲ្យជាងគេមកបិទហើយយើងធ្វើបុណ្យតែម្ដងព្រោះបុណ្យបិទស្លឹកនៅបិទស្លឹកមាសពុទ្ធរូបអរគុណណាស់ញោមញោមមកភាពនឹងអានឈ្មោះញោមសិនចឹងក៏ទុកចោលសិនទៅញោមដល់ណាទេញោមបេងរីចូល5000រៀលញោមកូនសាណែមនៅចូលបុណ្យ20000រៀលចូលទឹកសុទ្ធនឹង5យោនៅដំណាក់អំពិលហើយយាយឆេងនិយាយទៅញោមនេះនិយាយសេអត់ច្បាស់ទេញោមដឹងថាអានតាមវិទ្យុដែរប៉ុន្តែសេអត់ច្បាស់កូនកុសាបានចូលលោកទេសនឹង30000រៀលចូលដង20000រៀលចូលទឹកចូលទឹកនឹង20000រៀលយាយផងចូល5000រៀលយាយយេនចូលអង្គនឹង10000រៀលនៅក្តីខ្វៅញោមវិរៈមុំ20000រៀលតាទឹកតាកើតអីញោមចូល5000រៀលនៅដូនអីញោមក្តីខ្វៅចូល5000រៀលជីសនចូល10000រៀលនៅណាអំពើយាយជេងចូល10000រៀលនៅណាអំពើញោមកិនសយចូល12000រៀលនៅក្តីខ្វៅញោមលីចូល10000រៀលញោមឈៀងវួយចូល10000រៀលនៅណាអំពើញោមប៉ាន់ដានៅណាអំពើចូលដងទឹក20000រៀលតាគៀចូល10000រៀលញោមធីសនចូល10000រៀលដំណាក់អំពើប្អូនម៉ែនិងគ្រួសារចូល30000រៀលក្តីខ្វៅខ្ញុំរានដឿនចូល5000រៀលដំណាក់អំពើតាវេកយីកាតចូល5000រៀលខ្ញុំពតចូល5000រៀលខ្ញុំហនវាចូល10000រៀលដំណាក់អំពើនួនចាន់នីចូល10000រៀលដំណាក់អំពើតាឈួនចូល10000រៀលក្តីខ្វៅខ្ញុំគឿនញ៉ាមចូល5000រៀលនៅដូនអីហើយញោមសោរត់ចូល5000រៀលញោមសៅតែមចូល5000រៀលញោមទឹមសុករួម10000រៀលញោមរិនលីព្រមនឹងកូនចៅចូលទេសនា10000រៀលកសាង20000រៀលចូលបងទឹក10000រៀល
យាយមួនយាយមួនព្រមទាំងកូនចៅចូល 35,000 រៀលយាយមួនចូលនៅណាំយាយមួនទៀតយាយមួន2 ដងចូល 10000 រៀលយាយរយចូល 10000 រៀលយាយសុកឌីចូល 5,000 រៀលខ្ញុំញ៉ៃច័ន្ទចូល 10000 រៀលខ្ញុំពឹករឿនចូល 5,000 រៀលនៅណាក់អំពិលខ្ញុំរិទ្ធធីណារិទ្ធមិថុនាចូល 10000 រៀលជុំមីនៅមួយកេះខ្ញុំផលមេភោគក្រីខ្វៅចូល 10000 រៀលបងទុំចូល 10000 រៀលចូលទឹកត្រីពីដបតាចាកឹកចូល 5,000 រៀលដូនអីភូមិផលរេមចូលកមបេចូលកមបេខ្ញុំរេមខ្ញុំផលរេមទឹកសុតអីយីបងចូល 20000 រៀលមីមួយកេះនៅក្តីខ្វៅខ្ញុំអីទៀតខ្ញុំសัตว์ម៉ូចូល 5,000 រៀលខ្ញុំជូគីនៅព្រៃថ្នោតចូល 50000 រៀលខ្ញុំថេនបួនចូល 30000 រៀលចូលអង្គផងប្រហែលនេះខ្ញុំហើយយាយមិចចូល 20000 រៀលនៅដំណាក់អំពិលថៃខ្ញុំបាសការផៃគឿននៅសូរិយាលើភូមិសូរិយាលើចូល 20000 រៀលខ្ញុំបុនចូល 10000 រៀលដំណាក់អំពិលខ្ញុំសៀនខ្ញុំសួនធឿនចូល 10000 រៀលខ្ញុំយន្តធាចូល 20000 រៀលខ្ញុំហ៊ានញោមចូល 10000 រៀលម៉ៅសៀវខ្ញុំសៀវចូល 10000 រៀលខ្ញុំរមណាក់ចូល 10000 រៀលខ្ញុំទឹកណយចូល 10000 រៀលខ្ញុំឈឿនផលីចូលអង្គនោះ 5 គីឡូនៅភូមិ10 បាតហើយណាក់អំពិលនឹងឯសរុបបច្ច័យរបស់ខ្ញុំទាំងអស់គ្នាហ្នឹងបាន 761,000 រៀលហើយខ្ញុំដែលបានចូលក្រោយខ្ញុំសុខុមនឹងភាយាចូល 10000 រៀលមានយ៉ានចូល 20000 រៀលនួនអូនចូល 10000 រៀលខ្ញុំរឿនចូល 10000 រៀលខ្ញុំមនអូនចូល 20000 រៀលហើយខ្ញុំមួខ្ញុំមឿនខ្ញុំគួនម៉ាប់ចូល 10000 រៀលជាម៉ៅចូល 10000 រៀលអស់ហើយញាតិញោមណានៅខាងក្តីខ្វៅចម្រើនផលនៅតាមរយៈខ្ញុំម៉ៅហ្នឹងខ្ញុំម៉ៅខ្ញុំឆេងខ្ញុំស៊ីវខ្ញុំមួនហ្នឹងគាត់ប្រាប់ថាអានឈ្មោះផងគាត់គេលឺឥឡូវលឺខ្ញុំលឺហើយអាន 2 ដងហើយប៉ុណ្ណាមានឈ្មោះខ្ញុំច្រើនណាអានសារហើយបើអានឈ្មោះបន្ថែមអាឡូច្រើនពូអាឡូខ្ញុំគុំពីងាយទីកូនខ្ញុំជួយច្រើនពូកណាយើងកណារៀនលៀមបន្តិចទីកូនបងជួយខ្ញុំកណាអូបាតិកាខៃអូកាខៃ 20000 យាយហន 20000 យាយកែម 20000 ហើយអ្នករឿននោះ 10000 ហើយអូបាតិកាម៉ែត 5000 អូបាតិកាខន 5000 អូបាតិកាធៀម 5000 ទៀតខ្ញុំកណានេះបច្ច័យទាំងសមានេះនៅលើបដិគុណចាត់ចែងអីចាត់ចែងទេគុណខ្ញុំអស់ខ្ញុំណាកណាចាំយ៉ាងកណាស្អែកកណាវិញអរគុណច្រើនខ្ញុំចូលគុណច្រើនខ្ញុំថ្លៃគុំវាទីកូនសន្ធោអរគុណច្រើនខ្ញុំឈឺខ្ញុំហននៅខាងភូមិអូតកៅសុខសពមាសកាត់ពោធិ៍សាត់
ខាងអូតកើញាតិញោមខាងអូតកើខ្ញុំអូតកើអនុមោទនាបុណ្យណាបងតាមរយៈញោមឈឺញោមហូនគាត់អានឈ្មោះឲ្យពុទ្ធបរិស័ទរាល់ខែចូលតាមរយៈគាត់ណាញោមចាណាអញ្ចឹងក៏មានឈ្មោះញោមដែលបានចូលនេះគឺបានចូលមកអាត្មាញោមសៀវព្រមទាំងញោមអែមចូលអង្គ50គីឡូក្រាម50គីឡូហើយពងទាប្រៃហ្នឹងប្រហែល90គ្រាប់ស្ករ5គីឡូហើយទឹកផ្លែឈើហ្នឹងគឺមួយកេះទឹកមួយកដងក៏ខ្លាញ់ហ្នឹងបងហើយញោមច័ន្ទសាមនឹងតាហ៊ឿនចូលអង្គ25គីឡូក្រាមចូលទឹកសុទ្ធ10យួរបងចឹងអរគុណណាញោមណាប៉ុណ្ណឹងទេញោមបានចប់វិស័យមានឈ្មោះញោមដែលពុទ្ធបរិស័ទបានចូលរួមទាំងប្រមាណក៏អនុមោទនាបុណ្យទាំងអស់គ្នាទៅហើយមកភាពហ្នឹងក៏អានឈ្មោះញោមបន្តទៀតដែលបានចូលរួមនៅក្នុងឱកាសនេះព្រោះញោមបានចូលរួមញោមអនុមោទនាបុណ្យនោះឈ្មោះព្រោះនៅកណាទេញោមនេះដាក់ពីលើមកឈ្មោះញោមតាមរយៈញោមភឿនព្រោះយីភឿននៅខាងភូមិកំពង់ក្តីឃុំរំលេចស្រុកប្រការខេត្តពោធិ៍សាត់ប៉ុណ្ណាហ្នឹងហើយញោមបានចូលរួមកបច្ច័យហើយកូនឡុងញោមឡុងអរគុណបងប្រុសឡុងដែលបានចាត់ចែងផងប៉ុណ្ណាញោមឡុងញោមឈិនដែលឈ្មោះតាមរយៈញោមភឿននិងវត្តបរិស័ទភូមិរំលេចភូមិកំពង់ក្តីឃុំរំលេចស្រុកប្រការខេត្តពោធិ៍សាត់មានឈ្មោះដូចតទៅជាភឿនចងក23គីឡូតាមឿននិងយាយពៅព្រមទាំងបត់ចងកនោះ10គីឡូប្រាក់20000បច្ច័យ20000រៀលតាដោះនឹងយាយសាតតព្រមទាំងបត់ចងកនោះ12គីឡូហើយចូលបច្ច័យ10000រៀលហើយខ្ញុំឡុងឈិនព្រមទាំងបត់ចងក50គីឡូ52គីឡូហើយយាយអុកចូលអង្គហ្នឹង2គីឡូព្រមទាំងបត់បច្ច័យ10000ញោមអោលភឿនព្រមទាំងបត់ចូល5កអង្គ5គីឡូញោមចេញមុំព្រមទាំងបត់ចូលអង្គនោះ11គីឡូប្រាក់ហ្នឹង20000រៀលព្រោះខ្ញុំចាំលៀងព្រមទាំងបត់ចូលអង្គហ្នឹង8គីឡូបត់បច្ច័យ20000រៀលខ្ញុំយកខ្សែតូចព្រមទាំងបត់ចូលអង្គ6គីឡូបច្ច័យ10000នាងសារីព្រមទាំងបត់ចូលអង្គ21គីឡូហើយតាសៀតខាន់ចូលអង្គ6គីឡូបច្ច័យ20000ហើយយាយអៀនចូលអង្គហ្នឹង5គីឡូហើយបច្ច័យកសាង20000រំហ៊ីងវឿនក៏ចូលកសាង60000រៀលខ្ញុំខ្ញុំហ៊ីងហឿនហ៊ីងវឿនក៏ហើយយាយងន់ព្រមទឹកបត់ចូលអង្គហ្នឹង30គីឡូបច្ច័យសរុបទាំងអស់17000រៀលប៉ុណ្ណាតាមរយៈខ្ញុំភឿននិងពុទ្ធបរិស័ទភូមិកំពង់ក្តីឃុំរំលេចស្រុកប្រការខេត្តពោធិ៍សាត់ហើយញោមនៅតាមរយៈបាសកាជូគីនេះក៏ដាស់គាត់ហ្នឹងញោមបាសកាជូគីនិងបាសកាផៃគឿនគាត់បានចូលចង្ហាន់ប្រសង់វិតុក20000រៀលហើយចូលបនសពហ្នឹង20000រៀលហើយយាយសយនៅព្រៃថ្នោតចូល10000មីញ៉ាញ់ចូល20000រៀលយាយងឿនចូល5000រៀលយាយរឿនចូល5000រៀលនឹងភេទ10000រៀលនៅខាងព្រៃថ្នោតដែរតាមរយៈបាសកាជូគីប៉ុណ្ណាសូមអនុមោទនាទៅកដាស់ស្មាយកមកប្រមូលកដាស់មកអានទាំងអស់ព្រោះសមាគមយាយឆយព្រោះយាយឆយក៏ដាក់អញ្ចឹងផងបាសកាកងឡៃឆយព្រោះបាសកាអឿនវ៉ាន់ព្រមទាំងបត់បាសកផលនៅបាសការ៉េមព្រមទាំងក្មួយនិងកូនចៅចូលអង្គ1ការុងខ្ទឹម2គីឡូផ្អក2គីឡូស្ករស3គីឡូអំបិល6គីឡូប៊ីចេង1ថង់6ថង់ទឹកសុទ្ធ5យួរអំពិលនោះប្រហែលទៅ2ថង់ប្រហុក1គីឡូហើយត្រីញៀតនោះប្រហែល 1.7 នឹងប្រហែលបច្ច័យ36000ញោមណាសូមអនុមោទនាវាសកាកងឡៃឈយវាសកាកងឡៃឆេងព្រោះនៅក្តៅនៅក្តីខ្វៅចម្រើនផលតាមយកញោមមកញោមអីជុំគ្នាទាំងអស់គ្នាហ្នឹងព្រោះអានណាឃើញកដាស់អានទាំងអស់ញោមមកបាសិកាវ៉ាន់សុកានៅភូមិកំពែងឃុំភ
ប្រងើស្រុកកំងកបាញខេត្តពោធិ៍សាត់ចូលចង្ហាន់ប្រសង់50000រៀលចូលឆ្នាំលើលាព្រះពុទ្ធរូប30000រៀលចូលពធទេសនា10000រៀលនិងប្រកិនវិច័យ4អាត្មា10000រៀលដែរស្រុកបច្ច័យ100,000រៀលញោមណាសូមអនុមោទនាបាសការលងសុខាផងនៅភូមិកំពែងគុំត្រប្រងើស្រុកកំភ្នំកបាញខេត្តពោធិ៍សាត់ទៀតឈ្មោះសូមអរគុណផ្សាយពធទេសនាគាត់មានចិត្តជ្រះថ្លាណាស់ណាគេញោមអូនេះតាមរយៈញោមបាសិកាឆយអរគុណណាស់ញោមណាឈ្មោះទាំងប្រមាណអាត្មានឹងអានឲ្យអស់ញោមណាទេនេះតាមរយៈណាទេញោមព្រោះថាញោមឈ្មោះអង្គប្រាក់យីពឿនចូល5កំប៉ុងប្រាក់ហ្នឹងប្រើបច្ច័យហ្នឹង5000រៀលយាយលីចូល10000ចូល10កំប៉ុងចៃ10000រៀលហើយយាយវិសឿនចូល5កំប៉ុងប្រហែលជាអង្គញោមចូលអង្គ5កំប៉ុងណាបើបច្ច័យ5000រៀលហើយយាយយឺចូល6000ដល់ចូល6កំប៉ុង5000រៀលញោមបុនលៀងភួននិងកូនចៅចូលអង្គនឹង5កំប៉ុងបច្ច័យ5000រៀលញោមច័ន្ទចូលអង្គ10កំប៉ុងហើយយាយកិនចូលអង្គ5កំប៉ុងហើយញោមឈឿមវនចូលអង្គនឹង5គីឡូបច្ច័យ5000តខាត់យាយខៀនបានចូលបច្ច័យជួយ10គីឡូបច្ច័យចំនួន30000ហ្នឹងហើយអរគុណណាស់ញោមណានេះញោមអនុមោទនាបុណ្យណាស់ឈ្មោះមិនដឹងកណ្ដីទាំងអស់ហ្នឹងញោមអានទាំងអស់ហ្នឹងតាមរយៈយាយអ៊ីតាអ៊ីតាមរយៈយាយយីនិងពុទ្ធបរិស័ទភូមិបាគូហ្នឹងហើយតាមរយៈញោមអ៊ីភូមិបាគូស្រុកកំដៀងខេត្តពោធិ៍សាត់យាយអ៊ីចូល20000រៀលយាយខ្នាចូល20000រៀលយាយសយចូល15000រៀលយាយសេងចូល10000រៀលនៅភូមិបាគូស្រុកកណ្ដៀងខេត្តពោធិ៍សាត់សូមអនុមោទនាតាមរយៈឧបាសិកាមួននៅភូមិដំណាក់អំពិលក្រោមនិងឧបាសិកាសាមនិងឧបាសិកាខុំចូលអង្គបាន1ក្រុងប្រហុក1ដក1កដុងហើយចូលរួមជាមួយនឹងព្រះអង្គបដិលពៀនទាំងអស់ខ្ញុំកណាសូមបវរណាបច្ច័យគុណចាស់10000រៀលដែរអរគុណញោមណាឯកាសសេអត់សូវច្បាស់ញោមដែលបានចូលបច្ច័យព្រោះញោមបូចូល50000រៀលញោមណាចូលគ្រប់មុខញោមសំព្រមទាំងកូនចៅចូលគ្រប់មុខ40000រៀលផ្សាយពធហ្នឹង10000ញោមតាតចូល5000រៀលញោមធួនចូល2000រៀលបងខួនបងបុនចូល10000រៀលទាំងអស់527,000រៀលតាមរយៈអ្នកម្ដាយបាសកាសយកាសយសយខ្ញុំសយម្ដាយសយអស់ណាខ្ញុំអស់ហើយហើយញោមមកទៀតទេនេះក៏ចូលរួមអស់ហើយប៉ុណ្ណឹងទេតាជានឹងយាយផាតនៅភូមិពោ2ចូលរួមនឹងចូលឯខ្លះទេព្រោះបច្ច័យចំនួន10000រៀលចូលចៃ40000រៀលចូលផ្លូវ10000រៀលចូលធម៌ទេសនា10000រៀលខ្ញុំអស់ហើយប៉ុណ្ណឹងខ្ញុំអនុមោទនាបុណ្យទៅនឹងអានឈ្មោះអស់ហើយខ្ញុំណាចឹងក៏ចម្រើនពរញាតិញោមប្រមាណប៉ុណ្ណឹងដែលបានជាប់វិស័យមួយថ្មហ្នឹងញាតិញោមវានៅចូលរួមឯងក៏សូមជើញចូលមកព្រោះអាភាពចាំទទួលញោមណាលេខទូរស័ព្ទ09កុដ821 821 07កុដ821 821 095 821 821ញោមចង់ចូលរួមមួយថ្មក៏តាមសភាចិត្តថ្លាក៏ស្មារតីកម្មទទួលប៉ុណ្ណា
ហើយចូលបត់កម្រិតខូប7កម្រិតខូប100ថ្ងៃរបស់គ្រូចរិកាវត្តជាសាងព្រោះខ្ញុំដែលបានចូលចង្ហាន់ប្រសង់តុកចូលតុកណាមានចូលតុកខ្ញុំមកប្រោះពលកំសន់បានចូលចង្ហាន់មកតុក200000រៀលខ្ញុំប្រោះពលកំសន់អនុមោទនាចុះព្រោះហើយបាសិកាជូគីនិងបាសិកាផៃគឿននៅភូមិសូរិយាលើកូនប្រកូនចៅចូលចង្ហាន់ប្រសង់មកតុកដែរ2000000រៀលព្រោះសូមអនុមោទនាហើយញាតិញោមចាំចូលរួមចង្ហាន់ប្រសង់ឲ្យសូមអញ្ជើញញោមណាបាទមកពីចាំទទួលអំពីសំណាក់ញាតិញោមពុទ្ធបរិស័ទប្រស័យទាំងអស់ដែលមានទីចិត្តតាចង់ចូលចង្ហាន់ដល់ប្រសង់ហ្នឹងហើយជាស្រ័យញោមហ្នឹងព្រោះដាស់សាយតមកបាសកជុំធឿងបាសិកាសរិទ្ធខំនិងកូនចៅនៅភូមិរលក់សខេត្តពោធិ៍សាត់ចូលបុណ្យខួបគេនៅគ្រូចរិកាវត្តជាសាងចំនួន30000រៀលសូមអនុមោទនាបាសិកាត្រីស្រីនិងកូនចៅនៅភូមិទូប្រាសាទស្រុកអូជ្រៅខេមទីមានជ័យចូលគ្រប់មុខ100,000រៀលសូមអនុមោទនាបាសិកាភឿននិងកូនចៅនៅភូមិកំពង់ក្តីគុំលិចស្រុកកាខេត្តពោធិ៍សាត់ញោមអោញោមភៀននិងកូនចៅចូលទានភាសាមកគូ100,000រៀលទានភាសាមកគូ100,000រៀលណាញោមណាហើយបន្តមកទៀតតាមរយៈញោមភាពនៅភូមិរលាស់ដៃឃុំឃុំកោកឋិនស្រុកមកពួកខេត្តទីមានជ័យញោមដែលបានចូលបច្ច័យញោមមឿងញោមអៃក៏បានចូលបច្ច័យ10000រៀលញោមបាក់ថៃនិងកូនចៅបានចូលបច្ច័យ10000រៀលញោមកឹងចូលបច្ច័យ10000រៀលញោមឆាមនិងកូនចៅចូល5000រៀលខ្ញុំសៀកនិងកូនចៅចូល5000រៀលខ្ញុំសើតខ្ញុំរំចូល5000រៀលខ្ញុំផិនខ្ញុំអីទេខ្ញុំនិងកូនចៅចូល1000រៀល10000រៀលខ្ញុំនេះហើយខ្ញុំទីខ្ញុំរើនក៏ចូល3000រៀលខ្ញុំនេះខ្ញុំ3ព្រោះនឹងកូនចៅចូល1000រៀលខ្ញុំទេខ្ញុំធីមចូល3000រៀលខ្ញុំហ៊ីខ្ញុំឈឿចូល2000រៀលខ្ញុំរនចូល5000រៀលខ្ញុំអេវនឹងក្មួយចូល10000រៀលខ្ញុំរឿននិងខ្ញុំបានចូល5000រៀលខ្ញុំភឿខ្ញុំនឹងកូនចៅចូល5000រៀលខ្ញុំហ៊ីខ្ញុំចាបចូល5000រៀលខ្ញុំជឿនខ្ញុំផាចូល10000រៀលខ្ញុំភៀបនិងខ្ញុំអំចូល3000រៀលខ្ញុំឆេតចូល10000រៀលចូល5000រៀលបាសិកាសឿតចូល2000រៀលបាសិកាលីចូល10000រៀលហើយញោមបាសិកាភៀបចូល5000រៀលស្រុកបច្ច័យចំនួន122,000រៀលសូមអនុមោទនាអស់ហើយបងនេះអានឈ្មោះដឹងហើយឈ្មោះពុទ្ធបរិស័ទដែលបានចូលមួយថ្មតាំងពីនិមន្តទៅខេត្តពោធិ៍សាត់អូញោមឃើញគាត់ចេះថ្លាញោមខ្លះក៏គាត់ដៃពីមាត់ប្រតិកទាំងកឲ្យនឹងយកមកប្រគេនដឹកមកអស់នេះមួយឡានឥឡូវហ្នឹងនៅផ្ញើញាតិញោមមួយថ្មហ្នឹងក៏ត្រូវនិមន្តទៅហ្នឹងហើយជាដាច់ខែហ្នឹងទៅពោធិ៍សាត់ទៀតណាសួរញាតិញោមណាដែលគាត់ចង់ប្រគេនកអីមិនទៅបានទទួលក៏ទទួលណាញោមណាវាសកាអុកច័ន្ទមិនទៅបានទទួលកគាត់ដែរអញ្ចឹងគឺដាច់ខែ6នេះចូលខែ7ថ្មនិមន្តទៅទទួលកញាតិញោមពុទ្ធបរិស័ទនៅខាងពោធិ៍សាត់បន្តញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលបច្ច័យចង់ចូលរួមកសាងពុទ្ធរូបបិទនៅមាសបិទស្លឹកមាសប៉ុណ្ណាមួយស្លឹកហ្នឹង20000រៀលទេញោមបិទស្លឹកមាសស្លឹក20000រៀលញោមចង់ចូលរួមអនុមោទនាបុណ្យប៉ុណ្ណាអាភាពចាំទទួលទទួលញោមបន្តិចបានចូលរួមអូដាច់ទៅវិញបាត់ហើយដល់ម៉ោងដាច់ម៉ោងអរគុណណាស់ញោមមានទីចិត្តថ្លាចង់ចូលរួមចង្ហាន់ប្រសង់ចង្ហាន់ប្រសង់មួយតុកតម្លៃ200,000រៀលញោមណាទានមកគូទានភាសាមកគូ100,000រៀលញោមស្រាប់តែនៅទទួលអញ្ចឹងទទួលញោមឃានទៅដល់ម៉ោងហើយអាឡូចរានពកណាតាំងគុំព្រះអង្គកណាដែលសរុបកណាសុំគេបាន30000កណាចូល35000ទាំងអស់វា65000ព្រះអង្គខ្ញុំឃានកណាឲ្យចូលខ្សែខអស់ខ្សែតខនោះ15000
chạy buông bỏ mà mơn prang ปอสัทโธ bài cái chọcที่จับให้นึงโจดบนมาเมินโจดบนมือปะอังนึงมาเมินปรางต้วนบ่อง ปอโยมปออกุนปอ นั่นนักขณะฟังกงเรือบ่ ปอจำนานปอโยมจำนานปอออกมาบ่มโยมบ้านโจคอยเกยปอให้ทางโปซาทางปฏิเมียนใจấyอย่างนั้นโยมปอเมียนเคยโยมปฏิเมียนใจพันเตมามวยที่ปอสงัดจรีบไอ้โยมปบริษัทถึงอ๋อคนแต่ก็จังมาวัดโอโรอัลนั้นอัดบานเมาส์กดคลาอย่างนี้คลาอย่างโน้ประวัติปานจีได้นะโยมนะจังกองคลาอย่างโยมจังเจยมองประเกณฑ์เตียนภาษาประเกณฑ์กอประเกณฑ์ไอ้ก่อนเจยมาพอไปเลยอ๋อให้มันไปจับสมประเกณฑ์บนสอยพวกนาคนจักรพระองค์โยมประสัยถึงออกในสมอันรู้จักตกกับใบขึ้นเกิดลายขนมการมาเพียบพายทีพระครูจัดการวัดโอโรอัลแคดไปเล่นโซนมาสกายเลจำดานโปรเลจุกยมกระดานมาเพียบในไงสายจิมต่อที่ตามไปเวลียมันได้สมอนุโมทนีសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងស្ដាប់ពរទេសនានៅពេលនេះគុណអាត្មាភាពព្រះគ្រូចតកាវត្តអូរអិលខេត្តបៃលិនក៏បានរៀបចំបិទនៅពុទ្ធរូបពីមាសក៏គឺយកនៅស្លឹកមាសហ្នឹងបិទពុទ្ធរូបតែម្ដងដូច្នេះក៏ចម្រើនពរញាតិញោមពុទ្ធបរិស័ទតែមានទីយត្រាចង់ចូលរួមបិទពុទ្ធរូបពីស្លឹកមាសក៏ញាតិញោមសូមអញ្ជើញចូលរួមដល់ជាធាសូមបញ្ជាក់ថាស្លឹកមាសដែលត្រូវបិទហ្នឹងមួយស្លឹកគឺតម្លៃ$5ក្នុងមួយស្លឹកប៉ុណ្ណាចឹងញាតិញោមពុទ្ធបរិស័ទដែលបានឃើញហើយសូមអញ្ជើញចូលរួមមួយស្លឹកពីរស្លឹកឬ4-10ស្លឹកដីដើម្បីបានជាបុណ្យកុសលក្នុងការកសាងពុទ្ធរូបអំពីមាសដែលយើងយកនៅស្លឹកមាសហ្នឹងបិទលើពុទ្ធរូបតែម្ដងផងចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់នេះចិត្តឡាអាចទៅក្នុងសមាភិបហើយរទ្ធីព្រះគូយតកាវត្តអូរអិលខេត្តបៃលិនលេខទូរស័ព្ទ09កុដ821 821 09កុដ821 ប៉ុណ្ណាហើយញាតិញោមដែលបានចូលរួមសូមតំណែងក្នុងសមាភិបផ្ទាល់តែម្ដងលេខទូរស័ព្ទស្មាឬក៏ប្រព័ន្ធ AVA ស្មា0029 14429ឬ AC តាប៉ុនចិត្តនឹង09កុដ821 ក៏សូមពិសិដ្ឋពរជ័យស្រីសុស្ដីបរិសុទ្ធធម្មសាគឺការមានដល់ញោមប្រុសញោមស្រីទាំងក្នុងក្រៅប្រទេសទាំងអស់ដែលមានពីការចូលរួមកសាងពុទ្ធរូបពីស្លឹកមាសបត្តពុទ្ធរូបក្នុងការនេះសូមបានសុខបានចម្រើនប្រាថ្នាអ្វីក៏អ្វីបានសម្រេចដោយទេវតាទីបំផុតសូមបានជួបទេគុណពុទ្ធគុណសង្ឃរួចចាក់ទុកដើម្បីនឹងទៀតឡើយសូមអនុមោទនា